បាឡោស្អាតហើយបរោះទៀតសំឡេងបែនតាក៏ស្អាតតាពុកមាត់ក៏ស្អាតមែនស្អាតមិនចប់ ឆ្នាំមកអែលកពូនជើងគ្នានេះ តម្លើងពីឬខ្យងបើងងពីជឿអស់សង្ឃឹមបងណាញអញដឹងរូបបានបានដូចណាតិចឃើញខ្លួនឯងដូចតូចចិត្តតែបើធ្វើមិនយកកម្មយើងបាទប៉ុណ្ណឹង មិនយកថាមកដាក់ចឹងដាក់មីក្រូចឹងអាត្មាជួបហើយយើងនៅលើក្រែចង់ប៉ើចុំអាចារ្យនេះក៏កាចកាចជាងម៉ែអីទៀតហើយយើងមកប៉ុនគេឲ្យទៅងាប់ទៅសឡុតគ្នាម្ចាស់ប៉ុននោះក្នុងវិញអើអាចារ្យនៅម្ដុំពេញវិជាពេញតិចបើខ្ជិលនិយាយងាប់អាចារ្យអីមករោងហ្នឹងបើដឹងមិនទេហើយគាត់គាត់ថាគាត់ថាចុះបើមាត់ចឹងថាមាត់ចឹងក៏ដោយយើងមិនមែនមកធ្វើចវាយគេទេណាមកដឹកនាំគេណាហើយហើយហ្នឹងគេជូនដែរតាគេមិនមែនជូនណាហើយចាំមកហ៊ុញខិតលោកតិចមកចង់ហាត់កបាសមកអីអាចារ្យម្លឹងម្លឹងអីយោហើយចុះគាត់បើគាត់ដឹងហាត់តបាសគាត់អញ្ជើញឯងមកធ្វើអាចារ្យឯងប្រាប់ឲ្យគ្នាឲ្យស្រួលចង់យើងនេះបេះដូងចង់សោចង់ដាច់ផ្ងាទៅអាចារ្យនេះដែរណាទេចង់ឲ្យអាចារ្យលឺខ្លះចាំមើលផុសអាកន្លែងហ្នឹងមើលអាចារ្យខ្មាស់គេចេញមកអាចារ្យហ្នឹងមិនត្រូវនិយាយចឹងទេរូបខ្ញុំកណាអាត្មាមកព្រះអង្គនិងប្រគុណម្ចាស់គង់នៅខាងស្ដាំនេះមកព្រះអង្គឲ្យជាអ្នកទេសនាបច្ឆាវិសេចនីក្រែ2ក្រែ2គឺតលតែមានមហាថែនិងអនុថែឬហៅថាមហាថេរៈអនុថេរៈឬហៅមួយយ៉ាងទៀតហៅថាបច្ចកថេរៈនិងវិសច្ចកថេរៈបានន័យថាប្រធេរៈអ្នកសួរព្រះអនុថេរៈអ្នកឆ្លើយខ្ញុំកណាអាត្មាកាន់មីក្រូមុនគេគង់នៅខាងឆ្វេងដៃនៃលោកម្ចាស់ថ្លៃនេះសូមតាំងនាមខ្លួនឯងជាព្រះមហាថេរៈឬហៅថាបច្ចកថេរៈដែលមានតួនាទីភារៈជាអ្នកសួរប្រគុណម្ចាស់ព្រះអង្គគង់ខាងស្ដាំដៃនេះព្រះនាមចិត្តសារោលៀងសំណាងព្រះគ្រូចៅអធិការវត្តភ្នំជីសូសូមតាំងនាមព្រះអង្គជាព្រះអនុថេរៈឬវិសច្ចកថេរៈមានតួនាទីជាអ្នកបកស្រាយនៅបញ្ហាកម្មផ្សេងផ្សេងដែលខ្ញុំកណាបានសាកសួរទៅអាយស្មានុថេរៈមនាលអនុថែអ្នកដ៏មានអាយុខ្ញុំកណាគ្រាន់តែជាការតែងតាំងដោយសន្មត់ថាជាអត្តនោម័តប៉ុណ្ណោះមិនបានសាកសួរយោបល់ទឹកបតីទឹកចិត្តថាព្រមឬមិនព្រមព្រោះខ្ញុំកណាតាំងខ្លួនជាមហាថេរៈលោកម្ចាស់ថ្លៃជាអនុថេរៈដូច្នេះដើម្បីជាផោះតាងសាកសីថាព្រមឬមិនព្រមសូមប្រគុណម្ចាស់មេត្តាបញ្ចេញនូវសត្តសញ្ញាថាព្រមឬក៏មិនព្រមសូមនិមន្តវិសេចនី នមត្ថុរតនតយសៈខ្ញុំព្រះករុណាជាអង្គម្ចាស់សូមក្រាបសំពះនមស្ការថ្វាយបង្គំព្រះរតនត្រ័យទាំងឡាយ3ព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈឯកដ៏ដងឧត្តមប្រសើរពងពោះដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាកោតក្រែងសពសពកាលទាំងពួងសូមនមស្ការក្រាបថ្វាយបង្គំព្រះអង្គចាស់ធម្មវិជ្ជាជួនកកដាដែលនិមន្តគង់លើក្រែធម្មាសនៈនៅក្នុងពេលវេលាថ្ងៃនេះដោយសេចក្តីគោរពកោតក្រែងនមស្ការថ្វាយបង្គំព្រះអង្គម្ចាស់តាព្រះមហាថេរៈគ្រប់ព្រះអង្គដែល និមន្តគង់នៅនឹងទីស្ថានបញ្ញកម្មពេលវេលាគ្រានេះដោយសេចក្តីគោរពធ្វើសេចក្តីរាប់អានមនាលអវសោដ៏មានអាយុគ្រប់គ្រប់ព្រះអង្គដែលនិមន្តគង់នៅនឹងបញ្ញកម្មពេលវេលាគ្រានេះដោយសេចក្តីរាប់អាន ចម្រើនពរចំពោះញាតិញោមសមីដើមទានប្រធានអ្នកផ្ដើមបុណ្យពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបទាំងអស់ដែលបានគោរពនិងអញ្ជើញមកអំពីទីចិត្តទីឆ្ងាយចូលរួមស្ដាប់ពធទេសនានៅក្នុងពេលវេលាថ្ងៃនេះដោយឱកាសនេះខ្ញុំបកណាត់មកភាពត្រូវបានមានទួនាទីដើម្បីសម្ដែងពធទេសនាក្រេ2លក្ខណៈបច្ឆាវិសច្ចនីត្រូវមានសួរហើយនឹងឆ្លើយហើយត្រូវមានមហាថែនិងព្រះអនុថែព្រះអង្គម្ចាស់បានតែងតាំងឲ្យខ្ញុំធ្វើជាព្រះអនុថែចំណែកលោកធ្វើជាព្រះមហាថែហើយលោកសួរថាព្រមឬមិនព្រមអីសូមបញ្ចេញវាចាឲ្យពុទ្ធបរិស័ទទាំងអស់គ្នាបានជ្រាបនិងបានដឹងទាំងអស់គ្នានឹងផងដែរចឹងការសម្ដែងពធទេសនាពុទ្ធបរិស័ទទាំងឡាយគ្រប់រូប។